មនុស្សគឺចិត្តតែនិយាយដល់ចិត្តក្មួយទៅនឹកឃើញដល់ខ្សែវិញ្ញាណហើយនឹងអាសវៈកម្លាំងធាតុទឹកឬកម្លាំងធាតុភ្លើងកម្លាំងធាតុទឹកឬកម្លាំងធាតុភ្លើងកម្រិតណាកម្រិតណាដែលវារុំចិត្តហ្នឹងហើយចិត្តហ្នឹងវាប្រែคลายទៅជាល្អអាក្រក់ទៅតាមកម្រិតនៃអាសវៈកម្លាំងធាតុទឹកឬធាតុភ្លើងរុំចិត្តហ្នឹងសត្វទុគតិភពសត្វតែអាសវៈកម្លាំងធាតុភ្លើងទាំងអស់រុំខ្សែវិញ្ញាណហ្នឹងមនុស្សគឺចិត្តតែនិយាយដល់ចិត្តគឺខ្សែវិញ្ញាណមួយហើយនឹងអាសវៈកម្លាំងធាតុទឹកឬធាតុភ្លើងតាមកម្រិតហ្នឹងកម្រិតណាកម្រិតណាវារុំចិត្តហ្នឹងអាហ្នឹងឲ្យចិត្តបើយើងនិយាយពីខ្សែវិញ្ញាណអត់មែននិយាយពីអាសវៈទេកម្លាំងធាតុទឹករុំចិត្តទេរុំខ្សែវិញ្ញាណទេប៉ុន្តែបើយើងនិយាយថាចិត្តគឺនឹកដល់អាសវៈអាសវៈគឺកម្លាំងធាតុណាកម្លាំងធាតុរុំចិត្តរុំចិត្តហ្នឹងហើយដល់ពេលងាប់ទៅហ្នឹងទៅមកសនំនោះទៅទាំងអាសវៈកម្លាំងធាតុទឹកកម្លាំងធាតុភ្លើងរុំចិត្តនោះទៅទាំងអស់នោះហើយទៅទាំងខ្សែវិញ្ញាណនោះហើយក្មួយគិតមើលអំពីពូនបន្តិចមើលតើខ្សែវិញ្ញាណពីណាមានបញ្ញាលើសពូទៀតអ្ហ៎ព្រោះការគិតយល់នឹងបានអារម្មណ៍យល់នឹងវាសន្សំទុកលើខ្សែវិញ្ញាណនឹងដោយពូនិយាយអញ្ចឹងរវាងការមើលរវាងការឮហើយបានមកនិយាយនេះវាមានតំណប់កដាលមិនមើលសភៅមើលកពីប្រត្រៃបីដកនឹងចាំវិន័យលោកសងប៉ណេះប៉ណោះហ្នឹងហើយនិយាយតែហ្មងទេគឺយើងគិតយល់ពីពាក្យរបស់ព្រះពុទ្ធនោះវិន័យដែលព្រះពុទ្ធដាក់នោះថាហេតុអ្វីបានចិត្តព្រះអង្គគិតយ៉ាងម៉េចបានដាក់អញ្ចឹងដាក់វិន័យលោកសងអញ្ចឹងត្រូវឆ្លងកាត់ការយល់ចនិច្ចកាលតំណប់នេះតំណប់កដានេះហើយមានតែពីរមើលហើយនិយាយឃើញហើយនិយាយឮហើយនិយាយអាហ្នឹងងាប់ពូអត់ទេត្រូវកម្មវិធីហ្គេមគេគឺឃើញក៏ដោយឮក៏ដោយចូលមកគិតសិនគិតបានអារម្មណ៍យល់ណែអារម្មណ៍យល់ហ្នឹងវាជាប់លើខ្សែវិញ្ញាណអញ្ចឹងបានពូនិយាយថាគិតមកចិត្តពូមើលបើនិយាយពីអាសវៈកម្លាំងធាតុទឹកហ្នឹងចាញ់តែប្រពុតទេអាសវៈកម្លាំងធាតុទឹកពណ៌ក្រហមហ្នឹងធ្វើឲ្យចិត្តមានមโนសញ្ចេតនាហ្នឹងធ្វើឲ្យចិត្តចេះគោរពចិត្តចេះអីហ្នឹងគឺខ្លាំងណាស់កម្លាំងធាតុទឹកពណ៌ក្រហមវាធ្វើឲ្យខ្សែអារម្មណ៍ហ្នឹងមានអារម្មណ៍យ៉ាងម៉េចព្រោះកម្លាំងធាតុទឹកនោះវិញ្ញាណធ្វើឲ្យខ្សែអារម្មណ៍ហ្នឹងមានអារម្មណ៍យ៉ាងម៉េចខ្សែអារម្មណ៍ហ្នឹងគឺខ្សែវិញ្ញាណណាហើយកម្លាំងធាតុទឹកពណ៌អសមានតែពីរហ្នឹងទេកម្លាំងធាតុទឹកពណ៌អសហ្នឹងធ្វើឲ្យចិត្តហ្នឹងមានករុណាមានចិត្តសន្តោសធ្វើឲ្យខ្សែវិញ្ញាណហ្នឹងមានអារម្មណ៍មានអារម្មណ៍សន្តោសមានអារម្មណ៍អាណិតដែលគេថាកណានោះមេត្តាកណានោះហើយមុទិតាអត់មានអាសវៈកម្លាំងធាតុទឹក
រុំធ្វើឲ្យខ្សែវិញ្ញាណមានអារម្មណ៍មុទិតាទេគឺខ្សែវិញ្ញាណដែលរុំអសវៈកម្លាំងធាតុទឹកទាំងពីរហ្នឹងទាំងពណ៌សទាំងពណ៌ក្រហមហ្នឹងវានៅកណ្ដាលហ្នឹងធ្វើឲ្យអារម្មណ៍ហ្នឹងមានអារម្មណ៍ហ្មងមានអារម្មណ៍ហ្មងដោយឯកឯងហ្មងវាមានតែកម្លាំងធាតុទឹកពីរហ្នឹងទេអាមួយធ្វើឲ្យមានមโนសញ្ចេតនាអាមួយទៀតធ្វើឲ្យមានកណ្ណាហើយនៅចន្លោះកណ្ដាលហ្នឹងមានមុទិតាគឺអារម្មណ៍ជួយគេឲ្យបានសុខខ្លួនឯងបានសុខណាស់មិនដូចគូសភាពថាឃើញគេបានសុខយើងអបអសាទរទៅអាហ្នឹងឯងមុទិតាអត់ទេយល់អបអសាទរសកម្មភាពខាងក្រៅសកម្មភាពតាមកាយនិងវាចាតែយើងពីខាងក្នុងមកហ្មងអញ្ចឹងបានគេរាប់កាយវាចាហើយចិត្តពូចិត្តមុនមโนមុនយល់ហើយមโนសុចរិតបានកាយសុចរិតវិចារសុចរិតតើនិយាយអីអញគិតដល់មโนមុនហើយដូចគេនិយាយថាប្រកាន់វិន័យប្រកាន់ក្រមសីលធម៌ខ្ជាប់ខ្ជួនអាហ្នឹងកាយអាខាងក្នុងអត់គិតទេប្រទេសកម្ពុជាប្រកាន់សីលធម៌ប្រកាន់ក្រមសីលធម៌ខ្ជាប់ខ្ជួនអាហ្នឹងហើយបើប្រយុទ្ធទៅគិតតែពីកាយហ្នឹងនិងវិចារហ្នឹងអត់គិតដល់ជ្រៅចិត្តយល់ទេធ្វើម៉េចឲ្យអាសវៈកម្លាំងធាតុទឹកទាំងពណ៌ក្រហមទាំងពណ៌សហ្នឹងហើយនឹងខ្សែវិញ្ញាណយល់ហេតុផលហ្នឹងយល់លើខ្សែវិញ្ញាណហ្នឹងយល់ជាអារម្មណ៍ហ្នឹងវាសំសំលើខ្សែវិញ្ញាណហ្នឹងអាហ្នឹងឯងហៅថាបញ្ញានោះបញ្ញាគឺអារម្មណ៍យល់អារម្មណ៍យល់វាយល់វាចាំនៅលើខ្សែអារម្មណ៍អាហ្នឹងឯងតជាតិអោះហើយអញគិតមើលហើយគិតពីអញមើលមានពីណាមានអសវៈកម្លាំងធាតុទឹកហ្នឹងទាំងពណ៌ក្រហមទាំងពណ៌សហ្នឹងជាងអញតើពីណាមានបញ្ញាលើអញមានតែប្រពុតមួយទេអញ្ចឹងក្នុង LDP អញមិននិយាយកៅ LDP ទេណាអញនិយាយតែក្នុង LDP ឲ្យតែអាណាមានអារម្មណ៍ចេះជាងអញងាប់អាមីកផារីចេះជាងអញអញគិតមិនចេះទៅពីថាអានឹងពលឺថ្ងៃចាំងទេពូគាត់ទៅណានោះឃើញចេះជាងអញឯងអាសាំងលេងចេះជាងអញឲ្យតែអាណាចេះជាងអញគឺលេងទាំងអស់នេះគឺលេងណាព្រោះវាអត់ត្រូវវាត្រូវអញនឹងចេះជាងវាអាពាក្យថាចេះហ្នឹងគឺបញ្ញាណាបញ្ញាគឺអារម្មណ៍យល់ណាអារម្មណ៍យល់បើអញសំរហូតហ្នឹងយល់ហ៎គ្មានពីណាប្រើអារម្មណ៍យល់ប្រហែលអញហើយអវិជ្ជោខៈជួនកាលប្រើអារម្មណ៍យល់ជួនកាលជឿតែហ្មងសាសនាអីយាយសាសនាតែហ្មងអត់មានគិតថាសាសនានោះមានន័យថាម៉េចសាសនាប្រើថាជំនឿយាយឯងជំនឿអីអញអត់ទេអត់ហ្មងឃើញទេគ្រាន់តែពាក្យតូចមួយក៏អញអត់ច្រឡំដែរមាននៅគ្រប់រឿងទាំងអស់អញគិតបានអារម្មណ៍យល់ទាំងអស់អានេះវិសុទ្ធគុណហើយលេងឈ្នះវិសុទ្ធគុណទៀតឡើងលើតលើវិសុទ្ធគុណទៀតអញអត់និយាយពីជាប្រវត្តិខ្មែរវាយ៉ាប់ហើយយល់ទេអញនិយាយពីកូនLDP នេះវាចេះជាងអញទៀតរាល់ថ្ងៃហ្នឹងវាសម្អាងតែអីវាសម្អាងថាទឹកលិចលោកហើយមិនលិចនោះពួកឯងអន់ជាងខ្ញុំហ្នឹង
ពួកអញថាភូមិរសាលោកអស់ពួកអញបានថាបានឈាននោះហើយឡើងឃើញបានឈាននោះនិយាយតែអាពីរហ្នឹងអញបញ្យល់អាពីរហ្នឹងស្ដាប់អត់បានអញថាអត់ខុសទេអាខុសហ្នឹងត្រូវហេតុផលអញបញ្យល់វាអត់ស្ដាប់ទេយល់ទេអញ្ចឹងបានអញប្រាប់ថាអាណាក៏ដោយឲ្យតែមានអារម្មណ៍លើតលើអញល្អលើអញមានន័យថាកំឡុងធិតទឹកលើអញទាំងពណ៌ក្រហមទាំងពណ៌សចិត្តល្អលើអញល្អលើជាងពូចេះជាងពូមានន័យថាបញ្ញាជាងពូឲ្យតែបញ្ញាជាងពូឲ្យតែចិត្តល្អជាងពូវាអត់ត្រូវវាត្រូវអញត្រូវតែល្អជាងវាអញចេះជាងវាវាត្រូវអានោះវាអត់ត្រូវដល់វាអត់ត្រូវខ្ទាតទៅវាចេះជាងអញអញលើគេហ្នឹងហើយមើលក្នុងលោកអញលើគេហ្នឹងបន្ទាប់ពីពុតចេញទៅអញលើគេហ្នឹងលើហ្នឹងអីលើបញ្ញាហ្នឹងហើយយល់ទេបើពុតថាធម៌ទានហ្នឹងហើយហើយមីកផារីមីកផារីមួយថ្ងៃញ៉ៃមិនម៉ាត់ហ្នឹងចេះបញ្យល់គេដែរអត់ចេះអីបន្តិចហើយសត្វតែគ្រាន់បានជាងពូឃើញឈួតដែរសរុំអីក៏ដោយអាណាក៏ដោយទាំងអស់វាយអញរហូតហ្នឹងតែអញមិនបានកាយទេបានតែនិយាយហ្នឹងអនិកវ័នហ្នឹងថាគ្មានបានកាយទេបាននិយាយយល់ហើយនិយាយហ្នឹងហើយបញ្ញាអារម្មណ៍បុកហេតុផលមនុស្សមានស្អីហើយដោះគ្រឿងមនុស្សចេញមើលហើយដោះគ្រឿងមនុស្សចេញមើលអាខាងក្រៅហ្នឹងជាសាលាយតនៈមិនមែនជាមនុស្សទេអាខាងក្រៅជាសាលាយតនៈសាលាយតនៈមានន័យថាអាយតនៈសរុបទាំងអស់មួយមួយហៅថាអាយតនៈដល់ពេលអាយតនៈហ្នឹងសរុបទាំងអស់ទៅហៅថាសាលាយតនៈយល់ទេអញ្ចឹងអាសបកហ្នឹងគឺជាសាលាយតនៈទេអត់មានសល់មួយមូលគឺសំបីតែទ្វាកាយនេះហែងចេះតែនឹកឃើញថាឯងដល់គេប៉ះតែឈឺនោះតែតាមពិតអាហ្នឹងទ្វាទេអាទ្វាភ្នែកហ្នឹងអត់ច្រឡំទេយល់ទេហើយថាភ្នែកហ្នឹងមិនមែនខ្ញុំទេប៉ុន្តែអាទ្វាកាយនេះអាច្រឡំតែខ្ញុំអាហ្នឹងអាទ្វាកាយក៏ទ្វាដែរដូចតែភ្នែកអញ្ចឹងដែរទ្វាកាយធំណាស់ក្នុងភ្នែកក្នុងពវៀនហ្នឹងក៏មានទ្វាកាយដែរឲ្យតែហែងចាក់យកមកជុលទៅចាក់ឈឺអាហ្នឹងទ្វាហើយយល់ទេហែងគិតឲ្យដាច់ឲ្យឃើញថាសបកហ្នឹងគឺជាសាលាយតនៈទេគឺជាទ្វាទេមិនមែនហែងទេឥឡូវសបកមួយយកចេញហើយយកចេញសបកហើយនៅសល់ស្អីទៀតនៅសល់ចិត្តគឺអាសវៈកំឡុងធាតុទឹកឬធាតុភ្លើងកំឡុងធាតុទឹកមាន2កំឡុងធាតុភ្លើងមាន1នោះយល់ទេធ្វើឲ្យចិត្តចេះច្នៃចេះឈ្នាននេះចេះកេងប្រវាញ់លើគេចេះអីទោះបីហែងមិនកេងក៏ដោយហែងទប់អារម្មណ៍នោះយល់ទេហែងគាត់តែមិនកេងតាមិនកេងតាមសកម្មភាពតាមកាយនិងវាចាតាប៉ុន្តែក្នុងអារម្មណ៍ហែងកេងឯនោះយល់ទេមនុស្សគឺចិត្តឲ្យទៅស្ដាប់បុត្រសង្ឃនិយាយទៅស្ដាប់គូសភាពនិយាយទៅស្ដាប់ឋានទៅជានិយាយទៅស្ដាប់អាចគួតនឹងនិយាយទៅចុះនោះអស់ឡើយវាឲ្យទប់តកាយហើយវាចាទេវាមិនឲ្យនិយាយទៅដល់ចិត្តណាចិត្តអនាទុកទប់អត់បានទេណាគឺថាយល់ទៅវាអស់អត់មានទប់ទេយល់ទេមិនលះទេលះអានេះបានហើយលះអានោះបានហើយមានអារម្មណ៍អញហើយដល់ពេលយើងយល់ទៅវាអស់យល់ទេអ
អស់សកាយតតិមិនលះសកាយតតិទេខ្ញុំសងៃហ៊ានលះហ៊ានលះអារម្មណ៍មានខ្ញុំមួយណាមានខ្ញុំមួយហើយយើងទោះបីនិយាយថាខ្ញុំក៏ដោយប៉ុន្តែក្នុងអារម្មណ៍យើងក្នុងអារម្មណ៍យល់អារម្មណ៍យល់គឺបញ្ញាយល់ហើយក្នុងអារម្មណ៍យល់របស់យើងគឺនៅតែយើងជាវិញ្ញាណហ្នឹងយល់ហើយហើយគិតឲ្យដាច់ឆ្លាស់មើលមានតែសាលាចិត្តណាំងសបោហ្នឹងអាយតនៈបោបញ្ចូលគ្នាហៅថាសាលាចិត្តណាំងហើយដកសបោមួយចេញដកសបោមួយចេញសោះចិត្តហ្នឹងចិត្តហ្នឹងគឺអសវៈកម្លាំងធាតុទឹកឬធាតុភ្លើងឬធាតុទឹកកម្រិតណាហើយជាមួយនឹងខ្សែវិញ្ញាណអាហ្នឹងវាចិត្តមានប៉ណ្ណឹងមនុស្សមានប៉ណ្ណឹងយល់ហើយហែកដោះដូចគ្រឿងម៉ាស៊ីនអញ្ចឹងហែកដោះប៉ណ្ណាដោះតាមការគិតបើអញដោះសបកទៅនឹងសល់អីបើអញដោះអីនឹងសល់អីអញ្ចឹងយល់ហើយអត់មានយកដៃទៅដោះដូចម៉ូតូឯងយល់ហើយហែកគិតថាបើយកសបកចេញនឹងសល់អីណោះនៅសល់ខ្សែកម្លាំងហើយនឹងអសវៈកម្លាំងធាតុទឹកឬធាតុភ្លើងនៅសល់ប៉ណ្ណឹងមនុស្សគឺប៉ណ្ណឹងដល់ពេលហែងនិយាយត្រូវនិយាយទៅបុកតរោចិត្តនោះយល់ហើយកុំបុកតរោកាយហើយនឹងវិចារកុំនិយាយចេះទៅយើងការពារត្រឹមកាយនឹងវិចារទៅកម្ពុជាមានសិលធម៌មានក្រមសិលធម៌ច្បាស់លាស់មិននិយាយដើមគេមិនអីគេប៉ណ្ណាក្នុងចិត្តអីអោចហើយយល់ហើយដល់ពេលយើងយល់វាអស់អស់អស់អាមាននិយាយដើមឯនោះរាប់អានគ្នានិយាយដើមគេមិនបើនិយាយដើមគឺរាប់អានហ្មងតែរាប់អានអត់និយាយដើមទេយល់ហើយនិយាយមុខហ្មងហើយបើមុខនិយាយបានបើមិននិយាយក្រោយវាមានហេតុត្រូវនិយាយក្រោយនោះគេសួរហ្អែងថាថៃបាននិយាយក្រោយខ្ញុំអើពីមុខហ្អែងនិយាយមិនបានបើរឿងខ្លះទៀតអញនិយាយមួយម៉ែមួយអីអានឹងវាទៅនិយាយចឹងហើយប្អូនអញយល់ហើយអារឿងនេះនិយាយក្នុងរឿងធំរឿងម៉ែគាត់កពូលយល់ហើយអញមិននិយាយដើមប្អូនអញទៅដើមប្រាប់គេវាអញណាអញនិយាយប្រាប់ម៉ែថាយល់ហើយនិយាយរឿងឯងរឿងបងរឿងប្អូនរឿងអែននេះនោះជួនកាលមកនិយាយប្រាប់អញវាត្រូវនិយាយចឹងមានហេតុមានន័យថាហែកអាចបញ្យល់ហេតុផលបានថាហេតុអីបានហែងនិយាយដើមអញនិយាយដើមអញនិយាយអញ្ចឹងប៉ុន្តែមិនមែនដើមទេអាហ្នឹងអញត្រូវនិយាយកន្លែងខ្លះយើងត្រូវនិយាយយល់ហើយអ្នកខ្លះយើងត្រូវនិយាយឲ្យតែគេសួរចំមុខយើងមិនខ្លាចនិយាយទេអាហ្នឹងហើយមានហេតុមានផលមានន័យថាដល់ពេលគេសួរចំមុខយើងអត់ខ្លាចទេយើងនិយាយយើងចង់ឲ្យវាដឹងទេប៉ុន្តែនិយាយចំមុខបើទាល់ហើយនិយាយផ្លាប់លើមានហេតុផលហើយយល់ហើយអានោះមិននិយាយដើមទេនិយាយដើមនិយាយអាក្រក់និយាយមិនល្អយើងនិយាយអាក្រក់ក៏ដោយនិយាយអាក្រក់ហ្នឹងមានន័យថាម៉េចមានន័យថាចេតនាអាក្រក់យើងអត់មានចេតនាអាក្រក់ទេយើងនិយាយអាក្រក់មិនប៉ុន្តែមានចេតនាអាក្រក់ណាព្រោះមានហេតុផលវាមានហេតុផលត្រូវនិយាយយល់ហើយអញ្ចឹងសរុបមកវិញអញចង់និយាយប្រាប់ឯងថាម៉េចអញចង់និយាយប្រាប់ឯងថាឲ្យតែមានអាណាមួយក្រៅ LDP ក៏ដោយក្នុង LDP ក៏ដោយអើយតែល្អជាងអញអើយតែចេះជាងអញលាយល់ហើយអើយតែចេះជាងអញអើយតែល្អជាងអញលាយត្រឹមត្រូវជាងអញឲ្យតែស្អីដែរឲ្យតែជាងអញគាត់បានជាងអញហាមាត់ឡើងនិយាយដើមអញហ្នឹងអលាយបន្តគ្នាតាំងពីអត់ស្រមមកអញមើល
ព្រោះវាអត់ត្រូវវាត្រូវអញល្អជាងមែននោះអាត្រូវគឺអញល្អជាងមែនហើយវាវាចង់ល្អជាងអញវាអត់ត្រូវអាសាំងលេងដែរអាមីកផារីក៏ដែរមីម៉ៃសំក៏ដែរអាណាក៏ដែរអាណាំសេងក៏ដែរអាសៃក៏ដែរព្រោះវាអត់ត្រូវវាត្រូវអាត្រូវគឺអញល្អជាងមែននោះអញចេះជាងមែននោះហើយហើយគិតពីតំណាអញចេះហើយនឹងតំណាអញល្អល្អគឺអាសវៈកំឡុងធាតុទឹកចិត្តអញសំពីមួយចិត្តទៅមួយចិត្តមួយចិត្តទៅមួយចិត្តអាសវៈកំឡុងធាតុទឹកនោះហើយបញ្ញាគឺគ្រប់ពេលទាំងអស់ស្អីក៏ដោយក៏គិតយល់ដែរមនុស្សគឺសបកមួយសាលាចតនៈយល់ដែរហើយនឹងខ្សែវិញ្ញាណហើយនឹងអាសវៈកំឡុងធាតុទឹកឬធាតុលឹងនោះអស់ហើយរើមនុស្សទៅមានប៉ុណ្ណឹងយល់ដែរហើយមនុស្សគឺចិត្តនោះឲ្យតែនិយាយដល់ចិត្តគឺនិយាយពីខ្សែវិញ្ញាណមួយហើយនឹងអាសវៈកំឡុងធាតុទឹកឬកំឡុងធាតុភ្លើងរុំចិត្តហ្នឹងយល់ទេនិយាយពីអាសវៈកំឡុងធាតុទឹកឬធាតុភ្លើងរុំចិត្តអាហ្នឹងនិយាយពីចិត្តបើនិយាយពីវិញ្ញាណគឺនិយាយពីបញ្ញាសុទ្ធខ្សែវិញ្ញាណបញ្ញាសុទ្ធយល់ទេអញ្ចឹងអាបញ្ញាក៏អញសំគ្រប់ជាតិគឺថាមើលក៏ដោយឮក៏ដោយឮក៏ដោយមើលក៏ដោយមើលសភៅក៏ដោយឬក៏ដែរគឺឆ្លងកាត់ទំនាប់នឹងរហូតឆ្លងកាត់អារម្មណ៍យល់គិតទរយល់ហើយបានអញប្រតិកម្មទៅវិញអានឹងមានន័យថាម៉េចមានន័យថាខ្សែវិញ្ញាណអញអត់មានអញហ្មងពិតជាខ្សែវិញ្ញាណមែនអត់មានអញមួយខណៈសោះអត់មានអវិជោខៈចូលខ្លួនចូលអារម្មណ៍ហ្នឹងមួយខណៈក៏គ្មានដែរអញ្ចឹងបានគេចេះតែនិយាយគឺស្កត់អញស្កត់ខ្លាំងខ្លាំងមែនតើណាគេថាខ្លាចអញនឹងកាន់ជើងមណ្ឌលកាន់ជើងអាណានៅក្បែរខ្លួនខ្លាចអញលំអៀងដោយមីកផារីអីចឹងណាវាយករឿងមកប្រាប់ខ្លាចតពូលំអៀងខ្លាចពូកាត់ក្តីឲ្យយើងខុសអីចេះចុះអូងៃគ្រាន់បានជាងអញហើយអញតទៅវិញថាម៉េចអញតទៅវិញថាអញអត់បំផ្លាញខ្លួនឯងទេអាលំអៀងនោះបំផ្លាញខ្លួនឯងយល់ទេអញអត់បំផ្លាញខ្លួនឯងទេគុំមិននិយាយរឿងការពារខ្លួនការពារខ្លួនគឺមានអារម្មណ៍មានអញអារម្មណ៍មានអញភ្លើអញអត់ភ្លើទេយល់ទេឥឡូវអញទុកអាក្រៅ LDP នៅម្ដុំសិនចុះអញថាក្នុង LDP ឲ្យតែមានអារម្មណ៍លើតលើអញគ្រាន់បើជាងអញល្អជាងអញគឺដឹងអលែហើយណឡើយអញឧទាហរណ៍ឲ្យស្ដាប់សាងគង់នៅសាងគង់នៅនៅនេះរលួសនេះមួយណាប៉ុន្តែតាមពិតច្រើនជាងនឹងទៀតមិនដឹងអាណាអលីភីមកកណោអញនិយាយពីសាងគង់នៅមួយវាថាខ្ញុំមិនឆ្លោះជាមួយពូទេខ្ញុំមិនឆ្លោះជាមួយបងទេវាហាញបងណាខ្ញុំមិនឆ្លោះជាមួយបងទេបងមានគុណលើខ្ញុំប៉ុន្តែខ្ញុំចង់និយាយជាមួយពូអានហ្នឹងវាឲ្យកូនវាទៅរៀន highway គឺថារៀនអញ្ចឹងផ្លើក្មេងអស់ហើយឲ្យក្មេងទៅរៀនសាលាទៅឲ្យវាមានចំណេះដឹងឲ្យវាបែងចែកខុសត្រូវអីល្អជាឲ្យវាមានចំណេះដឹងអញថាចេះជាងអញហ្នឹងគាត់បានជាងអញហ្នឹងស្មានតែអញអត់មើល highway ហ្នឹងយល់ទេស្មានតែអញអត់គិតយល់ទេហើយបើអញគិតហើយអញឲ្យបង្កើត highway នោះហើយហើយឥឡូវមកចេះជាងអញវាថាអត់ប្រឆាំងមួយបងទេប្រឆាំងហ្នឹងយល់ទេ
ឲ្យក្មេងទៅរៀននៅសាលាទៅដើម្បីឲ្យវាមានចំណេះដឹងចេះគិតចេះគូរចេះពិចារណាឥឡូវភ្លឺអញថាភ្លឺអញថាភ្លឺអញថាបញ្ញាស្អីមុនគេបំផុតដើម្បីឲ្យហែងដឹងថាហែងគ្មានអារៀនមហាវិទ្យាល័យនោះវាគ្មានអាណារៀនមហាវិទ្យាល័យមហាវិទ្យាល័យអាមេរិកក៏ដោយខ្មែរក៏ដោយមហាវិទ្យាល័យអាមេរិក Harvard ក៏ដោយអូស្ត្រាលីក៏ដោយអត់មានមុនគេបំផុតគឺមើលចិត្តគេហឹមហែងថាមានបញ្ញាឲ្យទៅរៀននោះមានបញ្ញាចេះមើលចិត្តគេដែរយល់ទេបញ្ញាដំបងដៃគឺចេះមើលចិត្តគេចេះគិតយល់ចិត្តគេឲ្យរៀនឲ្យវាហ៊ានបានសញ្ញាបត្រធំធំឲ្យរៀននឹងខែទៅឲ្យវាមានបញ្ញាឲ្យមានមូលដ្ឋានក្នុងការប្រចាណាអាច់បញ្ញាមុនគេគឺមើលចិត្តគេសមត្ថភាពមើលចិត្តគេមើលចិត្តគេធ្លុះយល់ទេហើយបញ្ញាឯងត្រូវដឹងគឺដឹងត្រូវបញ្ញាគឺដឹងត្រូវហឹមអាដឹងត្រូវនេះហើយពិបាកណាស់ដឹងត្រូវគឺដូចចលែងពងទាដាក់លើមុខកបិតចឹងណាទៅឆ្វេងក៏មិនត្រូវទៅស្ដាំក៏មិនត្រូវយល់ទេអាបញ្ញាហ្នឹងគឺដឹងត្រូវយល់ទេយល់លើក៏មិនត្រូវដែរអាមានលុយរាប់លានហ្នឹងក៏មិនត្រូវដែរយល់ទេអាមិនយល់ហ្នឹងក៏មិនត្រូវដែររឿងត្រូវយកបានយករឿងដែលមិនត្រូវយកមិនយកទេណែបានត្រូវយល់ហើយរោស៊ីមានបានហ្នឹងបើថាយកមកមានគោលដៅត្រូវយកក្នុងអារម្មណ៍យល់របស់យើងថាត្រូវយកព្រោះយើងមានរឿងត្រូវយករបស់ហ្នឹងទៅធ្វើនោះទៀតយល់ហើយអាហ្នឹងបានត្រូវយល់ហើយហើយហែងយកម្នាក់ឯងហ្នឹងយកឡើង200លាន300លាន2000លានឡប់ហ្នឹងមានត្រូវណាមនុស្សគឺសបកមួយនិងវិញ្ញាណមួយវិញ្ញាណអត់ស៊ីអីទេយល់ហើយហើយសបកមួយសបកមួយស៊ីបាយ3ពេលហើយអញយក2000លាន3000លានទៅដឹងត្រូវដឹងត្រូវនឹងគឺបញ្ញាណាដឹងដែលហៅថាបញ្ញាដែលហៅថាដឹងគឺយល់គឺយល់ត្រូវយល់ត្រូវដំបងដៃគេត្រូវយល់ត្រូវពីខ្លួនឯងថាខ្លួនឯងជាស្អីអានឹងឯងត្រូវគិតតកវិជាតកបើហែងមិនស្គាល់ខ្លួនឯងផងហែងទៅស្គាល់គេគេដែរនេះតកមុនដំបូងគេត្រូវស្គាល់ខ្លួនឯងសិនយល់ទេចំណោតដោះកងទុកបដិចសមុបាទហ្នឹងអញ្ញត្តិអញអញ្ញត្តិអវអញ្ញត្តិអញតើអញជាស្អីអានឹងមុនគេតារោអញមិនទាន់ឃើញមិនដឹងថាអញជាស្អីទេមិនទាន់បាត់ឈួតទេយល់ទេបើមិនទាន់បាត់ឈួតទេទៅរៀនមហាវិទ្យាល័យដោយសាងគង់នៅនិយាយថាអូយកកូនក្មេងទៅរៀននឹងក្រៅនឹងឲ្យវាមានបញ្ញាឲ្យវាឆ្លាតឲ្យវាមានមូលដ្ឋានក្នុងការពិចារណាអញថាមូលដ្ឋានពិចារណាឥឡូវអញសួរហើយមុនគេបំផុតគឺមើលចិត្តមនុស្សទៅរៀនក្រៅចេះមើលចិត្តមនុស្សដែរអត់ទេយល់ទេមិនមិនឃើញរៀនជាមួយអញចេះមើលចិត្តមនុស្សដែរឆ្លាតមែនហ្នឹងបញ្ញាមែននោះយល់ទេហើយគិតមនុស្សគឺសបកមួយនិងខ្សែវិញ្ញាណមួយមនុស្សគឺខ្សែវិញ្ញាណណាសបកគឺសាលាចតនៈដើម្បីទុកឲ្យខ្សែវិញ្ញាណនឹងប្រើយកព័ត៌មានហើយយកទៅគិតនឹងទ្វាខួរបានអារម្មណ៍យល់ចាំលើខ្សែវិញ្ញាណតជាតិយល់ទេឥឡូវហើយឯងគិតមើលទៅបើហើយដឹងខ្លួនឯងហើយស្គាល់ខ្លួនឯងហើយប្រពន្ធថាមានសមាតិ
មានសមាទិដ្ឋិពីខ្លួនឯងហើយបានមានសមាសង្កបៈហើយបានមានសមាវិជ្ជាយល់ហើយបានមានសមាអាជីវៈតោស៊ីក៏បានដែរតែឯងមិនស្គាល់ខ្លួនឯងតោស៊ី200លានឡើឡើង300លានឡើយល់ហើយសត្វអារម្មណ៍ចង់ទេអារម្មណ៍ចង់មានន័យថាខៀលថែមទេសម្រាប់ពេលវេលាទេគឺហែងរោស៊ីហ្នឹងថារោយកមកថាអីខ្ញុំចេះតែចង់ទៅណាចេះតែចង់ចង់មួយថ្ងៃទៅលក់ទៅលក់ទៅវាបានប្រឡប់មួយថ្ងៃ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 ទៅល្មមដល់ថ្ងៃងាប់អញ្ចឹងខៀលថែមទេប្រឡប់ពេលវេលាទេយល់ហើយតែតាមពិតគិតរឿងត្រូវមើលសបកមួយនឹងវិញ្ញាណមួយស៊ីអីទៅរៀនយកទៅអីច្រើនពេកហើយសាងគង់នៅមកចេះជាងអញនោះសាងគង់នៅអញអញនិយាយឲ្យវាលឺអញថាឲ្យតែចេះជាងអញឲ្យតែល្អជាងអញមិនតែសាងគង់នៅទេអណាក៏ដោយយល់ទេវាអត់ត្រូវវាត្រូវវាត្រូវអញចេះជាងវាអញល្អជាងវាយល់ទេដល់ពេលវាចេះជាងអញឲ្យកូនទៅរៀនក្រៅទៅវាមិនថាទេប៉ុន្តែដូចតែថាអញ្ចឹងកុំឲ្យរៀននៅ highway ដូចខឹមវាសាបរៀននងខឹមវាសាបកើតនង highway អញបកើតតាយល់ហើយវាមិនថាចំអញ្ចឹងទេប៉ុន្តែកុំឲ្យទៅរៀននៅ highway មិនថាអញមានន័យថាថាអញហើយពួកអញបកើតបើទោះបីអញមិនបកើតក៏អញគ្រប់ត្រូលដែរអញគ្រប់ត្រូលស្មិចនងយល់ហើយអញអាសាទៅមើលកូនខ្មែងរៀននងយល់ហើយរៀននៅក្នុងកាត់បញ្ញាបញ្ញាមុនគេបំផុតគឺមើលចិត្តគេយល់នោះយល់ហើយឥឡូវបើសនាជិះមើលចិត្តគេយល់ហើយបើសនាទឹកមិនលេចលោកទេហើយត្រូវរោស៊ីទៅថ្ងៃក្រោយទៀតវាបន្តទៅរោស៊ីទៀតណាថ្ងៃក្រោយទៅទៀតអូមានបញ្ញាហើយហ្នឹងហើយអត់ចេះលក់ដូរគ្រាន់តែរៀនកុំព្យូទ័រឲ្យចេះមកកាន់កុំព្យូទ័រទៅអាណាចូលហាងភ្លាមមកចូលមកវងអ្នក100អ្នកក៏ដល់10អ្នក20អ្នកដែរគ្រាន់តែមើលទៅស្គាល់ចិត្តហ្មងដឹងអាណាចិត្តមិនអាណាចិត្តមិនស៊ីលុយហើយស្រួលយល់ទេអាណាចូលបញ្ចូលវាទៅយល់ទេបើអាណាល្អល្អវិញយល់ទេបើអាណាភ្លើបើអាណាស៊ីចូលចុះបញ្ចូលវាយល់លុយអស់មកកុំភ្លើពេកយល់ទេចេញទៅបាត់ចេញផុតពីហាងនិយាយដើមហាញលេងយល់ទេអត់បញ្ញាហ្មងរៀនមើលខំវាសាអត់បញ្ញាហ្មងបញ្ញាយល់ទេចេះសកុំព្យូទ័រទិញទួញមកអង្គុយធ្វើតកែអាពួករៀនសញ្ញាបត្រធំៗលភ្លើចងាប់អានឹងគ្មានចេះមើលចិត្តទេយល់ទេអានឹងអញនិយាយឲ្យឆាប់មនុស្សគាត់សម្គាល់បានអាមើលចិត្តហ្នឹងតាមពិតបញ្ញាមិនមើលចិត្តតែមួយទេមើលតំណើតំណើរឿងវាទៅមិនមិនមិនគិតគិតយល់ទៅតំណើរឿងទៅមិនមិនអូបើស៊ីលុយវានឹងមិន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 ដូចអាសាំងលេងហ្នឹងមកបដិសេធថាអត់មានច្បាក់លុយយើងមករៀលទេអូបញ្ញាហ្នឹងច្បាក់លុយយើងរាប់រយនាក់ហើយសត្វតែមានមេសៃទៅមកទៅមកហើយលុបបំបត្តិតែមិនទៅហើយប្រាប់ថាអត់មានតាក់តងហ្នឹងហើយលុបមិនមេសៃគេហ្នឹងហាទៅពេញសត្វតែសាក់សៃឲ្យថ្ងៃហ្នឹងអណែនក្តន់នឹងសាក់ការសាសាសៃជាប់គុកឥឡូវហើយសត្វភោះតាងអាសាំងលេងខ្ជិលលុយផ្ញើទៅផ្ញើមកឲ្យញេញ៉ៃ
ហើយហើយវាអត់គិតឃើញដំណើរហ្នឹងឯងដំណើរគុកហើយវាមិនគិតឃើញថាអូអញបើសិនណាជាប៉ណ្ងគេអញ្ចឹងណាហើយបើគេមិនអញ្ចឹងទេគេចោតគេចោតមិនចោតទេគេចាប់ផោះតាងគេចាប់ផោះតាងថាយើងនឹងចង់លុបបំបត្តិចម្ពាក់បំណុលគេចង់លុបបំបត្តិការរោគស៊ីរបស់ផំជាមួយនឹងវាហ្នឹងចង់លុបបំបត្តិចោលដើម្បីលេបសាលាគេទាំងមូលវាថាម៉េចទៅវិញឥឡូវគេសួរគេប្រងសួរឯងតឡាកាគេប្រងសួរឯងគេសួរថាសាលាហ្នឹងណាមានហ៊ុនជាមួយផំអត់សួរបើវាថាមានបើថាមានចាប់ក្រឹបព្រោះអីព្រោះបើមានហេតុអីមិនមកគេចូលនេះមុនហ្នឹងបាត់សាលាមានន័យថាហែងចង់ស៊ីសាលាគេទាំងមូលអាហ្នឹងទី1បើឆ្លើយថាមានហ៊ុនផងមានហ៊ុនក្នុងសាលាហ្នឹងឥឡូវវាឆ្លើយហើយវាថាអត់មានទេបើអត់មានទេចុះបើគេមានផោះតាងបើគេមានផោះតាងវិញថាសាលាហ្នឹងគេមានហ៊ុននៅនឹងដែរគេមានផោះតាងបង្ហាញតើឯងឆ្លើយថាម៉េចទៅវិញចាប់ក្រឹបទៀតទៅណាក៏គុកដែរទៅច្រកណាក៏គុកដែរលុយមកកណោផងទឹមបាន100,000តើអាចកីឲ្យនឹងមើលអាចកីវានិយាយថាវាអត់កាន់លុយទេខំវាសាកាន់លុយទាំងអស់អូបើកាន់លុយទាំងអស់វាសម្រាប់ឲ្យទៅសាលាអាសង្ឃលេងនឹង100,000ហ្នឹងស្អីគេអានោះហ៎បានលុយ100,000ហ្នឹងហើយបានផង់យកទៅសងគេនឹងទៅនៅសល់លុយ400,000ផង់ស្ងៃលុយសាលាលុយផង់សុទ្ធ400,000អង្ការមុន500,000បាន100,000ពីចកីនឹងទៅយកទៅសងគេបាន100,000ហ្នឹងបានគេអត់ចាប់ដាក់គុកខ្មៃគុកហើយផង់ឥឡូវសល់លុយ400,000ទៀតណាលើសាលាសង្ឃលេងអាផង់ម្នាក់ឯង400,000នៅអញនៅអីមកកណោទៀតនៅសេមិច2,30,000 2,30,000 4,50,000 2,30,000 5,000ច្រើនណាស់បឺលីដារីដាផងមានផោះតាងត្រឹមត្រូវត្មងគឺថាវាទៅចងការធនាគារនោះហើយដល់ពេលវាផុសនៅតាម Facebook ថាអាសង្ឃលេងជាពាក់លុយវា28,000នោះហើយអាសង្ឃលេងថាខ្ញុំសុំសងសងសង3,000នោះហើយឥឡូវវាថាអត់មានចាប់អណាមរៀងហើយគិតមិនយល់ហើយផោះតាងនៅច្បាស់តែងនេះសបញ្ជាក់ឲ្យឃើញថាវាចង់លេបសាលាគេទាំងមូលហើយមីកផារីមីកាប់ខួរអាសាំងលេងមានលុយដល់3លានធ្វើសាលាមីកផារីមីកាប់ខួរយល់ហើយកាប់ខួរហ្នឹងអញមីកាប់ខួរហើយអញនឹងខុសនេះខុសនោះមិនឈប់បើត្រង់អាសាំងលេងត្រូវរហូតមីម៉ៃសមត្រូវរហូតមីយ៉ាប់នោះយ៉ាប់មែនតើណាអាសាំងលេងអត់គិតដំណើរអត់ជួលដំណើរអញថាទី1យល់ចិត្តបញ្ញាគឺទី1យល់ចិត្តទី2យល់ដំណើរហើយអញតសេយន្តការ8ចំណុចទៅ8អីនោះអញចេះធ្វើនយោបាយអីហើយអញតសេកើតមកពីអីមកពីអញគិតតែអញដេកគិតតែអញយល់ដំណើរតើច្បាប់ហ្នឹងវាតលតកាត់បន្ថយអំណាចនយោបាយរដ្ឋមន្ត្រីអញ្ចឹងបានច្បាប់ហ្នឹងអនុវត្តកើតអញយល់ដំណើរអាហ្នឹងឯងបញ្ញានោះតជាតិនោះយល់ហ៎យល់ហាត់យល់ផលមិនដូចប្រជាពលរដ្ឋខ្មែរបើភ្លឺច្បាប់មានហើយប៉ុន្តែលោកនាយករដ្ឋមន្ត្រីអ្នកធំទាំងអស់ហ្នឹងមិនគោរពច្បាប់អញថាវាមិនគោរពទេ
ព្រោះអំណាចវានៅពេញដៃនោះយល់ទេដូចខ្លាអញ្ចឹងហែកដាក់ក្រៅទ្រុងមើលហើយហែកថាខ្លាហ្នឹងមិនគោរពច្បាប់ទេគេឲ្យខ្លាហ្នឹងដើរចេញពីទ្រុងដើរចេញពីកន្លែងគូបទាត់ហ្នឹងតែ1ម៉ែត្រទេតែ10ម៉ែត្រទេតែ20ម៉ែត្រទេខ្លាហ្នឹងដើរឡើង100ម៉ែត្រ200ម៉ែត្រដើរឡើង1គីឡូដីមិនគោរពច្បាប់ទេគេគូសវងហែកគូសវងអត់ធ្វើល្បងអានឹងមិនច្បាប់ទេបើភ្លើងចុះມັນងាប់តើឥឡូវអញឥឡូវអញឈប់ញ៉ៃអញប្រាប់ឲ្យតាតាំងពីនៅគ្រីមៀគ្រីមៀអីព្រីមៀសែនសុកអញនិយាយថាអញឈប់ញ៉ៃនយោបាយហើយយល់ហើយអញឈប់ញ៉ៃហើយបើចង់ស្ដាប់នយោបាយទៅស្ដាប់អឌីចាស់ចាស់ទៅអញនិយាយនៅព្រីមៀយល់ហើយអញឈប់ញ៉ៃហើយឥឡូវកាត់សំឡេងអញយកទៅផុសគឺថាអូខមិសាននិយាយត្រូវអញឈប់ធ្វើនយោបាយហើយមកថាអញនិយាយត្រូវកាលពីអញធ្វើនយោបាយអញនិយាយត្រូវអញនិយាយអភិសាសនឹងពាក្យនោះអត់ព្រមស្ដាប់ទេគឺថាល្ងងល្ងងសមតិគឺថាដឹងអត់មានគិតហេតុផលយល់ទេគឺថាគោរពច្បាប់តើតអ្នកធំនឹងគោរពច្បាប់ហ្មងអត់មែនចឹងទេអ្នកធំនឹងមិនគោរពក៏វាខ្លាចដែរបើវាមិនចង់គោរពក៏វាខ្លាចដែរកាត់បន្ថយអំណាចរដ្ឋទៅអាហ្នឹងហើយបញ្ញាមើលយល់មើលមើលគឺគិតយល់ហើយហើយសង្គមនៅមកនិយាយថាឲ្យកូនទៅរៀននៅក្រៅទៅវាមានបញ្ញាឲ្យអង្គុយរៀនហាយវេនោះវាភ្លឺអស់ហើយអូបញ្ញាគឺទី1មើលចិត្តគេយល់ទី2មើលដំណើររឿងដំណើរវាទៅម៉េចអញធ្វើនយោបាយនៅស្រុកខ្មែរបើអញមិនមើលដំណើររឿងណាជាប់គុក100ដងហើយអាសង្លេងឃើញទេគ្រាន់តែកាន់ក្បាលមីក្រូនិយាយព្រៀងគេហោចាត់ដាក់គុកយល់ទេតើតាអញទៅស្រមួលតាយល់ទេបញ្ញារៀនជាមួយអញហ្នឹងមានបញ្ញាអញមិនដឹងជានិយាយថាម៉េចឲ្យមនុស្សយល់ឡាគឺថាចំណោតដោះកងទុកបដិច្ចសមុបាទហ្នឹងចំណោតគិតដោះកងទុកបដិច្ចសមុបាទជាចំណោតកំពូលប្រឡងសញ្ញាបត្រក្រោយបណ្ឌិតសង្ហើយសញ្ញាបត្រធំជាងគេសញ្ញាបត្របណ្ឌិតគេមានក្រោយបណ្ឌិតគេដែរអើសញ្ញាបត្រអញហ្នឹងសញ្ញាបត្រប្រឡងបដិច្ចសមុបាទហ្នឹងចំណោតដោះកងទុកហ្នឹងគឺជាចំណោតខ្ពស់ជាងគេបំផុតសម្រាប់កូនសិស្សប្រឡងអាមហាវិទ្យាល័យប្រឡងអាក្រោយអនុបណ្ឌិតក្រោយបណ្ឌិតនោះធំណាស់ចំណោតដោះកងទុកនេះចំណោតគិតដោះកងទុកនេះធំណាស់អាណាគិតឃើញណាចំណោតធំណាស់ប្រឡងមហាវិទ្យាល័យប្រឡងថ្នាក់ទី12ចំណោតប៉ុណ្ណឹងអូចំណោតនឹងធំណាស់យល់ទេប្រឡងមហាវិទ្យាល័យអូប្រឡងមហាវិទ្យាល័យចំណោតដោះកងទុកនេះគឺជាចំណោតដែលត្រូវការបញ្ញាខ្លាំងណាស់គិតមិនឃើញទេយល់ហើយស្ដាប់ធម៌នឹងស្ដាប់ដំណើរធម្មជាតិនឹងកើតបញ្ញាមែនតើគិតយល់ណាចំណោតហែងគ្រាន់តែឮចំណោតភ្លាមណាហែងគ្រាន់តែឮចំណោតភ្លាមហែងដឹងថាអានឹងត្រូវការគិតហើយពូចំណោតយល់ហើយចំណោតដោះកងទុកបដិច្ចសមុប្បាទអញ្ញត្តិអវិជ្ជាតើអវិជ្ជាជាស្អីអវិជ្ជាគឺអញតើអញជាស្អីអវិជ្ជាជាអញ្ញត្តិអញ្ញត្តិគឺអី
អញ្ញាញគឺអញអញ្ចឹងចំណោតដោះកងទុកបដិចសមុបាទកងទុកទាំង12ទាំង12ហ្នឹងអញ្ញាញវាគឺអញអញជាស្អីហើយដោះកងទុកទាំង12ហ្នឹងតាំងពី1អវិជ្ជានេះកម្មនេះកម្មចបញ្ញាសង្ខារាសង្ខារាបញ្ញាវិញ្ញាណណវិញ្ញាណបញ្ញារហូតដល់ចាស់ជរាព្យាធិមរណៈ12កង12កងហ្នឹងណាហើយត្រូវគិតឲ្យយល់ទាំងអស់ឲ្យដឹងថាកងណាមកពីកងណាមកពីកងណាមកពីកងណាអត់មានឲ្យសល់អីមួយណាគិតឲ្យឃើញអាលាយទាំងអស់យល់ហ៎បញ្ហាធំជាងគេគឺរឿងភពនេះភពកងទុកទីម៉ានទី10ហេះ10ហើយភពហើយជាតិជាតិ11ជាតិហើយងាប់តាជាតិហើយងាប់អាជារៀបជាទីនឹងកដាលឯអានឹងមិនកងទុកទេតាចាប់ជាតិហើយងាប់ហើយយល់ទេអាចារ្យជាទីនឹងវាធម្មតាទេវាមុនងាប់វាជារៀបជាទីអញ្ចឹងហើយអញ្ចឹងអាជារៀបជាទីនឹងអត់និយាយពីកងទុកទេអានឹងតាជាតិងាប់មុនជាតិស្អីភពអ្នកអភពនឹងមនុស្សវាដោះស្រាយអញ្ចឹងអភពនឹងមួយហើយនឹងអញមួយភពនឹងកើតមកពីឧបទានឧបទាននឹងអញនេះយល់ឧបទានរបស់វិញ្ញាណដែលដឹងតាមទ្វាសំគាល់ថាមានខ្លួនតែខ្លួននឹងមកពីណាយល់តែខ្លួននឹងមានមកពីណាកងទុកទាំង12នឹងគិតឲ្យរលាយហើយស្គាល់លាយដោយហើយដាក់ស្គរលើផ្ទះខ្លាញ់ចឹងដុតភ្លើងទៅឲ្យវាលាយគិតឲ្យវាលាយកងទុកទាំង12គិតឲ្យលាយគិតឲ្យដឹងថាអញមកពីណាណាមកពីណាភាសានឹងមកពីណានាមរូបមកពីណាវេទនាមកពីណាគិតឲ្យលាយកុំឲ្យសល់អីមួយសោះបានហែងគិតហេតុផលបានហែងមករស់ក្នុងលោកីហែងគិតហេតុផលបានព្រោះហែងគិតឲ្យលាយហើយគិតឲ្យលាយកងទុកនោះហើយហើយសប្ងាយនឹងនៅរឿងអញនឹងមួយនេះរឿងខ្លួននឹងមួយហើយនឹងរឿងភពនឹងមានមិនដឹងមកពីណាយេស៊ូវគេថាភពនឹងយេស៊ូវអ្នកបង្កើតអាខ្លួននេះក៏យេស៊ូវអ្នកបង្កើតដែរមូស្លីមក៏អញ្ចឹងខាងហិណ្ឌូក៏អញ្ចឹងខាងពុទ្ធសាសនារងឯងក៏អញ្ចឹងដែរនេះបានអញមកបំភ្លឺឡើងវិញនេះថាអញនឹងមកពីណានេះរងឯងគិតវាមិនដាច់ផងនឹងត្រង់រឿងខ្លួនមកពីណាហើយនឹងភពនេះភពនេះអាចុំវិញខ្លួននេះស្អីភាសាហែងដឹងតាមទ្វាទាំង5នេះវាអត់ដឹងមកពីណាអានោះគេយេស៊ូវគេថាយេស៊ូវអ្នកបង្កើតឃើញឡប់ហើយយល់ហើយចំណោតដោះកងទុកចំណោតគិតហើយគិតហើយបានសមាទិដ្ឋិអស់ទិដ្ឋិអស់តថេអស់ការយល់ខុសអស់មច្ឆាតថេអំពីខ្លួនឯងនឹងហើយអស់មច្ឆាតថេមិនអស់តថេអស់មច្ឆាតថេអំពីខ្លួនឯងនឹងហើយដឹងថាខ្លួនឯងគឺជាខ្សែវិញ្ញាណប្រែជាដឹងទេអស់អានឹងហើយនៅដោះឧបទានទៀតហើយឃើញបាក់ដែរហើយឃើញបាក់ដែរអញ្ចឹងហើយបានកូនសិស្សវាធ្លាក់នោះប្រឡងចេះធ្លាក់នោះយល់ទេមហាវិទ្យាល័យ Harvard មហាវិទ្យាល័យមកចេញមកតាមសាលានោះយកមកអង្គុយស្ដាប់ទៅគ្នាបើដោះចេញអាណាឲ្យតែមានអារម្មណ៍អញដោះចេញទេយល់ទេអញ្ចឹងມັນសាងគង់នៅក៏និយាយថាមករៀននៅ Highway វាល្ងឹតវាល្ងងអ
ានោះភ្លើយល់ហើយហើយមើលតាមទ្វារភ្នែកទ្វារភ្នែកឃើញគេរស់ស៊ីមានអូស៊ីមានភ្លើនោះព្រោះអីព្រោះខ្លួនវាគឺសបកមួយនិងវិញ្ញាណមួយហើយសបកមួយអត់ចេះរត់ទេគាត់ណរស់ស៊ីដើម្បីញុកមាត់សិនហ្នឹងហើយលេងតរលេង200លាន300លានហើយថាអូយគេប្រកែករលុយណាស់ជីវិតជោគជ័យគាត់តែឃើញជីវិតជោគជ័យមកដល់ថ្ងៃភ្លឺបាទណាជោគជ័យឃើញតែចុងក្រោយងប់អាជោគជ័យងប់អ្នកធំសង្ហៃភ័យហ៎បើងប់ច្រើនពត់ស្រួលដល់ពេលឥឡូវទៅងប់ទៅចិត្តងប់ភ័យហ៎ហីកុំយោអញទៅដាក់ក្នុងវត្តណាកុំធ្វើចែកដីក្នុងវត្តអញធ្វើបាបគេច្រើនណាវោដាក់ក្នុងវត្តហ្នឹងវោខ្មោចអាខ្មោចអញស្លាប់អញអីហ្នឹងមកធ្វើបាបអញណាចូលដល់ភ័យហ៎ចូលដល់ភ័យហ៎យល់ហើយមកពីអីមកពីចំណោតដោះកងទុកនឹងអញជាស្អីនឹងបានភ័យនោះយល់ហើយបើចំណោតដោះកងទុកនឹងចាញ់នឹងអញជាស្អីមានភ័យអីយល់ហើយហើយសបកនឹងសាលាយន្តណាស់នឹងបាយបាយទៅខ្មែរទាំងឲ្យតម្លៃផងនឹងខ្មែរអត់ឲ្យតម្លៃទេអឺរ៉ុបឲ្យតម្លៃណាស់ចុះវារៀនពេទ្យរៀនអីនោះខំប្រឹងមើលជំងឺមើលអីមើលខ្លួននឹងឲ្យតម្លៃណាវាឲ្យតម្លៃលើសបកហ្នឹងណាខ្មែរឲ្យតម្លៃលើវិញ្ញាណណោះខ្មែរទាំងឲ្យតម្លៃនឹងផងផឹកតែកទួតព្រៃផឹកតែអីសមោះងាប់ងាប់ទៅយល់ហើយភ័យខ្លាចតែវិញ្ញាណនោះខ្មែរគាត់ឲ្យតម្លៃត្រូវគាត់ភ័យខ្លាចវិញ្ញាណគាត់លប់ហើយអរ៉ុបវាអត់ភ័យទេវិញ្ញាណហ្នឹងវាភ័យតែសឹងសឹងសបកហ្នឹងឲ្យតម្លៃតែលើសបកហ្នឹងយល់ហើយឃើញលប់ហើយលបធនណាងនោះអញ្ចឹងសាងគង់នៅអញថាឲ្យតែចេះជាងអញឲ្យតែល្អជាងអញឲ្យតែចេះជាងអញឆ្លាតជាងអញបញ្ញាជាងអញហើយនឹងល្អជាងអញអាសវៈកំឡុងធិទឹកខ្លាំងជាងអញសត្វតាលេខ្លួនទាំងអស់ឲ្យតែខ្លាំងជាងអញឲ្យតែចេះជាងអញឲ្យតែល្អជាងអញគឺដឹងតែបិភ្លាវផ្លាតខុសផ្លូវប្រោយបណ្ដោយយល់ហើយមិនបានទេឲ្យតែម្លងព្រំរសារលោកមានន័យថាហើយម្លងភ្នំរួចហើយហើយជិះម៉ូតូអញយកភ្នំដាក់កាត់ខ្នល់នេះអានេះជិះម៉ូតូម្លងភ្នំរួចកុំថាម្លងភ្នំរួចបើលើកភ្នំរបស់ប្រពុតណាមកដាក់ទៀតណាអាសាំងលេងសាក់ដាក់មើលបើម្លងប្រពុតរួចទៀតប្រពុតមកដល់បំថាខំវាសាត្រូវអាសាំងលេងហេមិនដាក់ថាខំវាសាត្រូវគេថាប្រពុតហេប្រពុតនឹងកកណាបើមិនចឹងឡើយយល់តែអញហើយទប់អត់ស្ញះទេទៅដល់ណាក៏ដល់ដែរហើយលប់ហើយលប់ដំបងដែរលប់ពីឥតសរុំមកអញថាឥតសរុំមកវាលប់ទេដល់អញ្ចឹងអញថាដាក់ធ្វើអនុប្រធានទៅវាមិនអីទេវាមិនលោជាងអញទេវាមិនខ្លាំងជាងអញទេដាក់ទៅពួកវាចាស់វាអាយុបងហែងអញ្ចឹងដុកទុកដូចជាចាស់ទុំអញ្ចឹងទៅទុកដាក់ធ្វើអនុប្រធានទៅម៉ែអើយស្អាប់វាថែវាខ្លាំងជាងអញទៀតអញ្ចឹងបានថាកុំលេងជាមួយមនុស្សល្ងងណាហឺកុំលេងអីសោះឥឡូវហើយម៉ែហើយមើលអញលើកអាសិណេពេលអញទៅកាន់ណាអាសិណេដើរនិយាយឃើញលើកអាសិណេឃើញអាសិណេលប់ហ៎លើកនិគុនធម្មជាតិឃើញនិគុនធម្មជាតិលប់ហើយលើកអាសាំងលេងអាសាំងលេងលប់ទៀតហើយឲ្យតាណាដើរតួរ៉ូលអញដើរតួនីតិរបស់អញ
តួនាទីរបស់អញជាតួនាទីនៃអ្នកពយលអ្នកចែកធម្មទានគឺជាទានប្រសើរថ្លៃថ្លាឈ្នះអស់ទានទាំងពួងលើលោកនេះគ្មានពីណាមានបញ្ញាជាងប្រពុតនិងព្រមរក្សាលោកនឹងទេដល់ពេលដូចអានិកវណ្ណវិថាអត់បានការហើយចិត្តគិតអត់បានការហើយអង្គុយថ្មិចវាអង្គុយថ្មិចកាយរហូតអីកាយរហូតវេទនាលើកាយនោះអានោះឲ្យគេថាដឹងសច្ចៈអមតៈសច្ចៈអាចឲ្យតែដឹងតាមទ្វាទ្វាកាយនោះវេទនាលើកាយនោះផលតពៈអានោះឲ្យតែដឹងតាមកាយតាមទ្វាគឺខុសការពិតទាំងអស់ហើយចុះហែងកាយចេះតែកាយរអមតៈរកាពិតអញ្ញានភូសាឈួតអញ្ចឹងមិនអញប្រាប់ហើយប្រាប់ទៀតណាថាឲ្យតែចេះជាងអញឲ្យតែឆ្លាតជាងអញដូចសាងគង់នៅណាអលីហើយអត់មានឆ្លាតជាងអញកើតទេព្រោះអញវិសុទ្ធគុណណាគឺស្អីទាំងអស់អញគិតហេតុផលយល់ទាំងអស់មិនអញប្រតិកម្មតបនឹងអ្វីដែលអញគិតនឹងហើយគិតមើលហើយគិតតានេះហើយគិតឲ្យច្បាស់ដែលត្រឹមត្រូវត្រូវយល់ហើយបានប្រតិកម្មយល់ហើយបានប្រតិកម្មដោយកូនវាសនានេះកូនណាក់កូនវណ្ណាមកពីអាមេរិកគេសួរថាសរុំអូឡែងមណ្ឌលសួរថាក្មួយឯងមានឆ្ងល់ដែរហេតុអីបន្តាចិញ្ចឹមឆ្កែច្រើនម្លេះវាសួរវិញថាហេតុអីខ្ញុំត្រូវដឹងនឹងហ្នឹងហេតុអីមានន័យថាម៉េចមានន័យថាវាអត់ទាន់ដឹងរឿងនឹងផងហើយវានិយាយថាវាអត់ចង់ដឹងរឿងនឹងហើយរឿងអីវាត្រូវដឹងរឿងហ្នឹងមានន័យថាវាអត់ទាន់ដឹងផងឃើញវាខុសហ៎បើអញនិយាយថារឿងអីដែលអញត្រូវដឹងនឹងហ្នឹងមានន័យថាអញគិតរឿងនឹងរួចហើយឃើញតែវាមិនកើតទេបានអញមិនត្រូវដឹងហ្នឹងយល់ទេប្រតិកម្មទល់នឹងភាសាមានន័យថាយើងគិតរឿងនឹងយល់ហើយបានយើងនិយាយចឹងយល់ទេបជាប្រដ្ឋខ្មែររាល់ថ្ងៃគិតយល់ពីអញនៅគិតយល់ពីអញនៅថាហេតុអីបានអញថាទឹកលិចលោកហេតុអីបានអញថាអញជាព្រំរសាលោកគាត់គិតយល់នៅគិតយល់ពីចិត្តអញថាហេតុអីបានអញថាអញ្ចឹងបើថាអញឈួតបើអញឈួតអញចេះរស់ស៊ីមិនអញចេះនយោបាយមិនអញនិយាយធัวនិយាយធัวនឹងវាមិនយល់ទោះបីវាមិនយល់ក៏វាឃើញអញនិយាយដែរហូរដោយទឹកមានន័យថាគឺហែងទេមិនយល់នោះយល់ទេហើយបើអញឈួតបើអញឈួតអញត្រឡប់ទៅរស់ស៊ីវិញឈួតហើយយល់ទេអញត្រឡប់ទៅនិយាយនយោបាយវិញឈួតហើយបើអានឹងឈួតអានោះក៏ឈួតដែរយល់ហើយបើអានឹងបើអានឹងមិនឈួតទេអានឹងក៏មិនឈួតដែរអញ្ចឹងវាគិតអត់យល់ទេហើយបើគិតអត់យល់ផងប្រតិកម្មទល់នឹងអញហើយហើយតែស្ដាប់ខំវាសាតែបានកើតទេអានឹងអារម្មណ៍អញហ៎អញគិតយល់ហើយបានអញប្រតិកម្មថាអញរឿងអីអញដឹងរឿងនោះមានន័យថាអញដឹងរឿងនោះមួយហើយរឿងនោះវាអត់បានកើតទេឲ្យអញដឹងម៉េចបើគេនិយាយថាអត់បានកើតម៉េចអញនិយាយយល់ហើយប្រតិកម្មទល់នឹងភាសាគិតឲ្យឃើញភាសានោះជាស្អីយល់រួចហើយបានប្រតិកម្មទល់នឹងភាសាហើយវាគិតមិនទាន់យល់ផងវាប្រតិកម្មទល់នឹងភាសាហើយមានន័យថាអារម្មណ៍អញយល់ហើយអារម្មណ៍អញរឿងណាដែលមិនពាក់ព័ន្ធនឹងអញមិនអត់មានប្រយោជន៍មកអញទេអញគ្មានខ្វល់ទេអញមិនគិតទេអញ្ចឹងអានឹងអញហើយយល់ហើយ
អញ្ចឹងណាឲ្យតែក្នុង LDP ក៏ដោយក្រៅ LDP ក៏ដោយជាពិសេសគឺក្នុង LDP នឹងត្មងឲ្យតែចេះជាងអញឲ្យតែល្អជាងអញគឺអលេហើយចាំមើលតែអលេហើយអញរៀបចំសាលាហ្នឹងអញរៀបចំឲ្យកូនចៅអេរៀនអញបញ្យលមនុស្សអីអីហ្នឹងស្ទើរតែអញគិតរួចហើយបានព្រឹកឡើងអញបញ្យលអញឲ្យស៊ីបាយប៉ុណ្ណឹងអញគិតរួចហើយគិតរួចហើយគិតមកត្រឹមមកត្រូវឲ្យហើយបើហែងយល់ថាមិនត្រឹមត្រូវហែងសួរអញកុំយល់ថាមិនត្រឹមត្រូវហែងហែងថាអញមិនត្រូវត្មងណាដល់ពេលអញបញ្យលហែងហែងត្រូវស្ដាប់អញដោយស្មោះត្រង់កុំអោបអ្វីដែលហែងយល់ថាមិនត្រូវនោះណាហែងអត់ស្ដាប់អញហែងស្ដាប់តែជាងប៉ុន្តែខួរហែងមិនគិតថាអញនិយាយនឹងត្រូវឬខុសឲ្យតែខុសនឹងអតនហារបស់ហែងនោះហែងថាអញខុសហ្មងអានឹងអាលេយខ្លួនឯងហើយមិនអាលេយអញទេអាលេយខ្លួនហែងនោះហើយយល់ទេតោះប៉ុណ្្នឹងហើយ